រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានលើកឡើងថាគ្រឿងញៀនគឺជាបទល្មើសឆ្លងដែនដ៏គ្រោះថ្នាក់បំផុតខណៈរយៈពេល9ខែឆ្នាំ2020កម្ពុជាចាប់ខ្លួនមនុស្សជាង10000នាក់ក្នុងបទល្មើសនេះ សម្ដេចក្រឡាហុំសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅព្រឹកថ្ងៃទី21/6ខែវិច្ឆិកាឆ្នាំ2020បានលើកឡើងថាបញ្ហាគ្រឿងញៀនខុសច្បាប់គឺជាបទល្មើសឆ្លងដែនដ៏គ្រោះថ្នាក់មួយក្នុងចំណោមបទល្មើសដែលបានកំណត់ក្នុងវិសាលភាពនៃឧក្រិដ្ឋកម្មឆ្លងដែន AMM TC លើកទី14និងកិច្ចប្រជុំរដ្ឋមន្ត្រីអាស៊ានស្ដីពីការប្រឆាំងឧក្រិដ្ឋកម្មឆ្លងដែន សម្ដេចក្រឡាហុំសុខេងបានបញ្ជាក់ថាបច្ចុប្បន្នធ្វើទឹកបិទការរាតត្បាតជំងឺកូវីដ-19បង្កការរាំងស្ទះនិងការរឹតបន្តឹងនានាដល់ការធ្វើដំណើរឆ្លងដែនក្នុងប្រទេសក្នុងតំបន់និងសកលលោកក្តីកម្ពុជាក៏សម្គាល់ឃើញថាការជួញដូរគ្រឿងញៀនខុសច្បាប់នៅតែជាបញ្ហាដ៏ក្តៅគគុកដែលកំពុងបង្កផលប៉ះពាល់ប្រទេសក្រឡាគ្នាយ៉ាងស្មុគស្មាញដល់សន្តិសុខសុវត្ថិភាពសុខុមាលភាពសង្គមនិងជីវភាពរស់នៅរបស់ប្រជាពលរដ្